បាទស្វាគមន៍មកកាន់ការវិភាគព័ត៌មានពេលព្រឹកដែលតាក់ទងទៅនឹងតម្លៃហាងឆេងរបស់ក្រុមហ៊ុន Go Financial Global Investment បាទសម្រាប់ព្រឹកនេះគឺមានខ្ញុំបាទឈ្មោះស្រីពិសីមានតួនាទីជាភ្នាក់ងារជើងសារឧបករណ៍និសន្តហើយខ្ញុំបាទនឹងចែករំលែកព័ត៌មានមួយចំនួនក៏ដូចជានិយាយពីទស្សនវិជ្ជាទូទៅមួយចំនួនដែលតាក់ទងទៅនឹងតម្លៃហាងឆេងមាសអញ្ចឹងយើងឃើញថាប្រធានបទហាងឆេងមាសនៅតែក្តៅគគុកដដែលទេហើយឃើញថាចាប់តាំងពីសប្តាហ៍ទី1ខែកុម្ភៈបន្តរហូតមកដល់សប្តាហ៍ទី1ខែមីនានេះយើងឃើញថាតម្លៃហាងឆេងមាសមានការធ្លាក់ច្រើនមែនទែនដែលតម្លៃនៃការធ្លាក់នោះធ្លាក់ចាប់តាំងពី1860ដុល្លារក្នុងមួយអោនធ្លាក់រហូតមកដល់សល់ត្រឹមតែ1680ដុល្លារក្នុងមួយអោនដែលចំនួននៃការធ្លាក់នេះគឺជិត200ដុល្លារនៅក្នុងមួយអោនអញ្ចឹងនេះគឺជាចំនួននៃការធ្លាក់ច្រើនមែនទែនតទៅទៅនឹងតម្លៃហាងឆេងមាសដែលការធ្លាក់នេះអាចនិយាយបានថាជាហានិភ័យមួយចំពោះអ្នក investor ដែលបានទិញនៅតម្លៃហាងឆេងមាសຕົកតាំងចាប់តាំងពីតម្លៃ1850ដុល្លារក្នុងមួយអោនដែលតម្លៃបើយើងគិតជាតម្លងវាអាចនៅចន្លោះ2300ឬក៏2250ដុល្លារក្នុងមួយតម្លងហ្នឹងគឺមានទំហំអ្នកដែលទិញហ្នឹងគឺច្រើនមែនទែនប៉ុន្តែយើងឃើញថាតម្លៃហាងឆេងមាសបានមានការធ្លាក់ចុះជាបន្តបន្ទាប់ដែលធ្វើឲ្យអ្នកវិនិយោគិនគឺចាប់ដើមមានការបារម្ភដែរតើតើនៅនឹងចំណុចខ្លាំងនេះណាប៉ុន្តែយើងឃើញថាយើងចូលមកដល់ការពិសាប់ដាទី2ខែមីនានេះគឺពោលគឺការពិសាប់ដាមុនហ្នឹងឯងគឺយើងឃើញថាតម្លៃហាងឆេងមាសបានងើបឡើងបន្តិចមកវិញដែលការងើបឡើងនេះគឺងើបឡើងចាប់តាំងពី1680ដុល្លារក្នុងមួយអោនហើយងើបមកដល់1740ដុល្លារក្នុងមួយអោនហើយសម្រាប់តម្លៃព្រឹកនេះគឺចូលមកសល់1735ដុល្លារក្នុងមួយអោនអញ្ចឹងយើងឃើញថានេះវាជាព័ត៌មានល្អមួយតម្លៃហាងឆេងមាសហាក់ដូចជាចាប់ដើមងើបឡើងវិញបន្តិចម្ដងត្រួតលេខនេះហើយក៏បានធ្វើឲ្យ investor របស់យើងចាប់ដើមមានអារម្មណ៍ថាហាងឆេងមាសអាចនឹងមានការបកឡើងមកវិញប៉ុន្តែបើតាមការវិភាគរបស់ខ្ញុំខ្ញុំមើលឃើញថាការពិសាថ្មីមុនតម្លៃហាងឆេងមាសបានមានការបកឡើងទី1គឺដោយសារតែហេតុអីគេគឺដោយសារតែអត្រានៃអត់ការងារធ្វើនឹងទី1ទី2តកតងទៅនឹងដំណើរការនៃកញ្ចប់ថវិកា 1.9000 ត្រីលានដុល្លារថារបស់សហរដ្ឋអាមេរិកទើបធ្វើឲ្យតម្លៃហាងឆេងមាសនឹងមានការងើបឡើងបន្តិចក្នុងរយៈពេលខ្លីប៉ុន្តែបើឲ្យរយៈពេលខ្លីនេះតម្លៃហាងឆេងមាសអាចឡើងទៅដល់នៅតម្លៃខ្ពស់វិញសម្រាប់ការមើលឃើញរបស់ខ្ញុំមកខ្ញុំគិតថាមិនទាន់ទេព្រោះអីហើយយើងមើលឃើញថាស្ថានភាពពិភពលោកនៅពេលបច្ចុប្បន្នគឺកំពុងតែស្ថិតក្នុងការដំណើរការល្អប្រសើរឡើងវិញទិន្នន័យសេដ្ឋកិច្ចមួយចំនួនភាគច្រើនគឺល្អអញ្ចឹងយើងមើលទៅតម្លៃហាងឆេងមាសគឺមិនទាន់ងើបឡើងទេខ្ញុំអាចនិយាយថាមិនទាន់ងើបឡើងទេប៉ុន្តែបើនិយាយពីលំហូរទីផ្សារនៅពេល long term វាអាចនឹងមានការឡើងត្រឡប់ទៅវិញព្រោះអីយើងមើលឃើញថាបើតាមព័ត៌មានមួយដែលខ្ញុំបានដកស្រង់ចេញពីដែលបានទទួលពីខាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកដែលមានរដ្ឋមន្ត្រីរបស់គេនឹងមានឈ្មោះថាលោកស្រី Yellen គឺគាត់បានថ្លែងថាបើទោះបីជាអត្រានៃអត់ការងារធ្វើនឹងមានការធ្លាក់ចុះទាបក៏ដោយការចាក់វ៉ាក់សាំងនៅតែដំណើរការល្អប្រសើរក៏ដោយប៉ុន្តែសហរដ្ឋអាមេរិកពុំទាន់អាចធ្វើបានល្អឡើងវិញដូចកាលពីមុនសម័យ COVID ទេយ៉ាងហោចណាស់ក៏ដល់ឆ្នាំ2022ដែរមូលហេតុអីព្រោះថាសហរដ្ឋអាមេរិកកំពុងតែរងការខ្ទេចខ្ទាំដោយវិសាមេរោគ COVID-19 ទី1ត្រូវការស្ដារខ្លួនឯងផងក្នុងនាមជាមហាអំណាចក៏ត្រូវការគុតគង់ទៅដល់ប្រទេសដែលជាដៃគូដែរអញ្ចឹងចំណុចកន្លែងនេះគឺសហរដ្ឋអាមេរិកគឺមិនអាច recover ខ្លួនឯងឲ្យលឿនឡើងវិញបានទឹកដែលកាលណាធម្មតាបើសិនជាសហរដ្ឋអាមេរិក recover ខ្លួនឯងឡើងលឿនតម្លៃហាងឆេងមាសវាអាចនឹងធ្លាក់ទៀតប៉ុន្តែខ្ញុំគិតថាមិនទាន់ទេដោយសារតែយើងមើលឃើញថាទិន្នន័យនេះគឺសហរដ្ឋអាមេរិកនៅមានការកាត់ឡើងប៉ុន្តែនៅមានកម្រិតហើយមួយវិញទៀតតកតងទៅនឹងបើទោះបីជាអត្រានៃឱកាសងាយធ្វើមានចុះទៀតប៉ុន្តែបើយើងមើលទៅសម្រាប់សិស្សនិស្សិតដែលបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យល្បីៗមកគឺអាយុមិនថាគឺស្ងៀមទាំងអស់គឺពុំមានការងាយធ្វើទេរហូតដល់រាប់លានអ្នកអញ្ចឹងចំណុចកន្លែងនេះគឺតកតងទៅនឹងការអត់ការងាយធ្វើគឺសំខាន់មែនទែនណានៅក្នុងសហរដ្ឋអាមេរិកអញ្ចឹងគឺថាហាងឆេងមាសគឺនៅក្នុងរយៈពេលខ្លីគឺមិនអាចឡើងច្បាស់ខាត់ឡើងគឺអាចឡើងនៅក្នុងចំនួនមួយដែលតិចប៉ុន្តែបើឲ្យឡើងច្រើនទៅដល់តម្លៃ2350ដុល្លារក្នុងតម្លៃ2300ដុល្លារក្នុងមួយដំឡើងបើយើងគិតជាអោន1850ដុល្លារក្នុងអោននោះគឺមិនទាន់ទេក្នុងរយៈពេលខ្លីគឺមិនទាន់អាចទេអញ្ចឹងសម្រាប់ការមើលឃើញក៏ដូចជាចែករំលែកព័ត៌មានរបស់ខ្ញុំបាទព្រឹកនេះក៏ដូចជាអោះអញ្ចឹងបើសិនជាបងប្អូនចង់ដឹងពីព័ត៌មានបន្ថែមទាក់ទងទៅនឹងតម្លៃហាងឆេងមាន
có đôi chia đồng lại hàng chay lúc bay bán xanh xanh bong bong anh thu ca tập nhẹ tập nâng một căn lấy thu sau bọc nhung bát của ba rồi có chat cho pay bọc trong một go find sau lúc bỏ investment của ba này và chỉ trong cáo trong bát vì sấy có số một cuốn đến số group đi vào GFG Investment. Now everyone can break gold.